សូមណែនាំពីឲ្យស្គាល់ពីទ្រឹស្ដីលបែងបុរាណមួយ ដែលមានវ័យចំណាស់ណាស់ហើយគឺវ័យលបអឺទ្រឹស្ដីលបែងបណ្ដាំងសេះរបស់សុនពេញហើយសុនពេញគាត់ស្លាប់នៅឆ្នាំ316មុនគ្រិស្តសករាជគាត់ដឹងគាត់កើតកាលបច្ឆេទគាត់កើតពេលណាដែរតែដឹងគាត់ស្លាប់ប្រហែលពេលហ្នឹងអឺសុនពេញបញ្ជាក់តិចដែរសុនពេញគាត់គឺជាកូនចៅចំនួនក្រោយរបស់សុនអ៊ូសុនអ៊ូសុនជឺហ្នឹងណាហើយតែមិនដឹងថាកូនត្រូវចៅតែអ្នកជំនាន់ក្រោយរបស់សុនអ៊ូហើយគាត់ជាកូនសិស្សរបស់អឺអ្នកប្រាជ្ញសង្គ្រាមគុយគូជើងហើយគាត់ក៏ជាអ្នកប្រាជ្ញផ្នែកសង្គ្រាមមួយដែរតោះយើងចូលមើលពីលក្ខណៈពិសេសរបស់គាត់គាត់សរសេរក្បួនសឹកក្បួនអីច្រើនណាស់តែយើងវាអត់មានធ្វើសឹកអីយើងមើលពីទស្សន័យបណ្ដាសេះរបស់គាត់ដែលយើងអាចអនុវត្តមកដល់បច្ចុប្បន្នអឺមានពេលមួយមេតបដែលជាមិត្តភ័ក្តិគាត់ហ្នឹងគាត់លេងបណ្ដាសេះមួយស្ដាច់ហើយសេះហ្នឹងត្រូវបែងចែកជា3លក្ខខណ្ឌ3 3សេះ3ជំរើសវាមានសេះខ្លាំងសេះមធ្យមសេះខ្សោយមេតបក៏មាន3ហើយស្ដាច់ក៏គាត់មាន3ដែរមានសេះខ្លាំងសេះមធ្យមសេះខ្សោយហើយក៏ឲ្យពីលេងបណ្ដាគ្នាទៅគាត់បណ្ដានេះយកលេខ1អាខ្លាំងខ្លាំងប៉ះខ្លាំងទៅស្ដាច់ឈ្នះបាទបណ្ដាទៀតមធ្យមបោះមេតបប៉ះមធ្យមបោះស្ដាច់បោះស្ដាច់ឈ្នះទៀតបន្តមកចុងក្រោយអាខ្សោយប៉ះខ្សោយហ្នឹងនៅតែស្ដាច់ឈ្នះទៀតសុនពេញដែលគាត់ជាមិត្តភ័ក្តិរបស់មេតបហ្នឹងគាត់ណែនាំមេតបហ្នឹងថាបបោស្ដាច់បណ្ដាគ្នាម្ដងទៀតតែយើងកែរបៀបបណ្ដាវិញគាត់យកអាសេះជាងគេអាសេះខ្សោយជាងគេរបស់មេតបបណ្ដានឹងសេះខ្លាំងជាងគេរបស់ស្ដាច់លទ្ធផលចេញមកស្ដាច់ឈ្នះបន្តមកគាត់យកសេះអាខ្លាំងជាងគេរបស់មេតបនេះបណ្ដានឹងសេះមធ្យមរបស់ស្ដាច់លទ្ធផលគឺសេះមេតបឈ្នះបន្តចុងក្រោយគឺអាមធ្យមរបស់មេតបហ្នឹងបណ្ដាអាខ្សោយជាងគេរបស់ស្ដាច់លទ្ធផលគឺសេះមេតបឈ្នះអញ្ចឹងកែក្បួនហ្នឹងទៅកែលេងទៅគាត់សរុបមកវិញគាត់ចាញ់តែមួយឈ្នះពីរហើយយើងបណ្ដា3ចាញ់1ឈ្នះ2បានន័យថាឈ្នះហើយអញ្ចឹងអឺសេះគឺដូចគ្នាទាំងអស់បាទលេងធម្មតាគឺលេងចាញ់ទាំងស្រុងចាញ់ទាំង3អត់មានឈ្នះមួយទេតែយើងកែរបៀបលេងទៅបានឈ្នះ2ចាញ់1ទៅស្អីលបែងបណ្ដាសេះហ្នឹងវាជាអាចនិយាយថាដូនតានៃទ្រឹស្ដីលបែងដែលយើងរៀនមកក្រោយៗនេះគេហៅ game theory មកដល់ក្រោយៗទៀតណាគេបង្កើតជាមុខជាមួយច្បាស់លាស់សម្រាប់រៀននៅក្នុងវិស័យចំនួនការទូតអីធ្វើសង្គ្រាមធ្វើអីផ្សេងៗអញ្ចឹង